េតុអ្វីបានជាមានកម្មវិធីបុណ្យនេះឡើងថាដើមហេតុមកពីមានមនុស្សស្លាប់ហើយបើមានមនុស្សស្លាប់ហើយមនុស្សម្នានៅលើភពផែនដែនសន្តិវិជយើងនេះតែងប្ររពកម្មវិធីបុណ្យនឹងផ្សេងផ្សេងគ្នាទៅតាមជាតិសាសន៍អានឹងជាកិច្ចកម្មវិធីគេគោរពប្រតិបត្តិក្រោយពេលមានបុគ្គលណាម្នាក់ស្លាប់ស្លាប់ទៅហើយខ្មែរយើងក៏មាននិយមរៀបចំទៀនធូបបាយសីបរិមលូស្លាសការៈបូជាផ្សេងផ្សេងទៅតាមតំបន់និងទំនៀមទម្លាប់នៅប្រទេសអេស្គីមូតអ្នកស្លាប់ទៅហើយគេនាំគ្នាយកទៅចោលនៅលើសមុទ្រទឹកកកយកទៅដាក់លើតកកពីព្រោះតំបន់ហ្នឹងគឺជាតំបន់តកកទំនៀមរបស់គេឲ្យតែមានមនុស្សស្លាប់គេយកទៅដាក់លើតកកនៅប្រទេសទី3ភាគខាងជើងបើស្លាប់ទៅហើយគេយកទៅឲ្យសត្វថ្មាតឲ្យសត្វថ្មាតនឹងស៊ីគេមានសត្វថ្មាតរាប់រយរាប់ពាន់អ្នកចាំស៊ីគេថាបើសត្វថ្មាតនឹងស៊ីទៅនៅនឹងឯងឆាប់ចាប់ជាតិកំណើតហើយគេមានអាចារ្យភ្លុករបស់គេនឹងគេហៅថាដំដេអ្នកចាំកាប់សាកសពនឹងឲ្យថ្មាតស៊ីរួចស្រាច់ទៅគេទៅមើលលលាក្បាលបរុនតូចរុនធំយ៉ាងណាអាចារ្យគេទាយតាមនឹងថាអូឆាប់ចាប់ជាតិឬក៏យូរថ្ងៃបានចាប់ជាតិអីចឹងទៅយើងឃើញមានពិធីប្លែកយ៉ាងនេះនេះគឺជាពិធីយកសាកសពទៅដាក់ចោលសំដូចពុទ្ធដីកាព្រះអង្គសម្ដែងថាអចិរង្គវត្តយ៉ាងកាយោអពេតវិញ្ញាណោរូបរាងកាយនេះនៅមិនយូរប៉ុន្មានឡើយទៅវិញ្ញាណដោះដៃព្រឹសឆុតធោកអត់មានខ្លឹមសារគេសែងយកទៅដាក់ចោលសង្កត់នៅលើផែនដីឲ្យដេកលើផែនដីដូចកត់អស់រកប្រយោជន៍គ្មានសោះពីសម័យពុទ្ធកាលតែមនុស្សណាស្លាប់ហើយគេដណ្ដប់គេសែងយកទៅដាក់ចោលក្នុងព្រៃស្មសានអញ្ចឹងពិធីរៀបចំនឹងគេហៅថាចោលសាកសពហើយសម័យអង្គរប្រទេសយើងក៏មានធ្វើខ្លះអញ្ចឹងយើងឃើញថាការទុកដាក់សាកសពនឹងវាមាន4បែបមួយបែបយកទៅចោលក្នុងព្រៃលើតកឲ្យសត្វស៊ីនឹងយើងឃើញមួយបែបហ៎មកបែបទៀតអ្នកកាន់សាសនាដែរគេបញ្ចោះទុកក្នុងដីគេបញ្ចោះទុកក្នុងដីបើនៅក្រិចនៅរ៉ូមគេមានមុំមីគេមានម៉ង់តូគេមានធ្វើជារណ្ដៅសហភាពរួមគ្នាអាមុំមីនឹងឯងគឺគេជីករណ្ដៅបញ្ឈរទៅក្រមឲ្យជ្រៅទៅគេលងមកម្ខាងឲ្យគេបញ្ឈរសាកសពគឺរុំឲ្យគេដាក់បញ្ឈរផ្អែកទៅម្ខាងគេលុបដីហើយម៉ង់តូនឹងឯងគេប្រែថាតុកថ្មគេរត់ថ្មឲ្យបាន3ដុំគេជីកទៅក្រមហើយគេដាក់ថ្មខាងខាងនឹង2ទៅថ្មសកត់ពីលើមួយខាងកដាកដានឹងចំហទៅគេដាក់សពនៅកដានឹងឲ្យគេបិទណាហើយមួយទៀតគេហៅថាដុលម៉ង់ដុលម៉ងគេរត់ថ្មម្ដងគេកប់ចេញពីសាកសពអើតមកខាងក្រៅជាមានជាវិធីមករហូតហោហែមកចំណែកអ្នកកាន់សាសនាប្រពុតនៅខាងប្រទេសចិនខ្លះគេយល់ថាកប់ទុកក្នុងដីនឹងរងចាំព្រះសិអាមិត្រីត្បិតគេយល់ថាអូកាលពីព្រះសិអានឹងមានកម្មពីជាមួយនឹងប្រកាសសបៈកាសបៈដែលជាសាវកបងយើងនេះកាលពីមុនហ្នឹងព្រះសិអាហ្នឹងគឺជាមរតម្រៃហើយប្រកាសបៈហ្នឹង
ព្រះកាសបៈនឹងជាតម្រៃមរតម្រៃនឹងប្រើតម្រៃឲ្យកាន់ភ្លើងកាន់ដែកក្តៅដើម្បីភ្នាល់គេតម្រៃនឹងវាគោរពម្ចាស់ម្ចាស់ចង់បានលុយគេដុតដែកឡើងក្ហមហើយទៅចាប់កាន់ទៅដល់តែចាប់ទៅក្តៅឡើងអាលុយឡើងស្លោកប្រម៉ោយនឹងប៉ុន្តែមិនព្រមឈប់ហេតុតែគោរពម្ចាស់អញ្ចឹងតម្រៃនឹងស្លាប់មកពជាតិនឹងទាំងមតម្រៃនឹងមតម្រៃមកកើតជាព្រះសិអាមេត្រីក្នុងពេលអនាគតរីឯតម្រៃនឹងកើតជាកាសបៈបកាសបៈសាវកបងបជនច្រើនជាងគេពេលក្រោយព្រះអង្គព្រះនិព្វានទៅនាំធួសង្គេយនីនឹងដល់ទៅលោកព្រះនិព្វានលោកចូលទៅចន្លោះភ្នំកកដគិរីភ្នំនឹង3ភ្នំនឹងវិគៀបលោកខាំងលោកទុកតលសពថ្ងៃនឹងទៅលោកធ្វើជាសមាធិនៅក្នុងភ្នំនឹងព្រះនិព្វាននៅនឹងទៅភ្នំនឹងវាខាំងទុកទល់ដល់សពថ្ងៃអ្នកគេសិក្សាដឹងគេមានប្រដាប់ថតគេទំនើបទៅថតយករូបនឹងឃើញបានមែនជាគ្រងឆ្អឹងកំពុងតគង់សមាធិគេថាដល់ព្រះសិអាមេត្រីត្រាស់ដឹងឡើងព្រះសិអាមេត្រីនឹងយកសពនឹងទៅបូជាលើបាតដៃពីព្រោះសងគ្នាជាមួយនឹងកម្មពីប្រើតម្រៃឲ្យកាន់ភ្លើងឥឡូវព្រះសិអាមេត្រីត្រូវបូជាសពនឹងលើបាតដៃម្លោះហើយអ្នកយល់មួយចំនួនថាអឺបើអញ្ចឹងនាំគ្នាកប់ទៅដើម្បីឲ្យទាន់ព្រះសិអាមេត្រីនឹងបូជាងើបឡើងក្នុងសម័យកាលនោះបណ្ឌិតធាតពិតមែនតែនទាន់មិនទាន់មិនមែននៅលើកប់មិនមែននៅលើបច្ចោះទេព្រះសិអាមេត្រីផ្ដាំថាបើចង់ឲ្យទាន់ព្រះសិអាមេត្រីតល់ទៅនាំគ្នានឹងស្ដាប់ពុទ្ធប្រវត្តិរឿងរ៉ាវទេសនាពីរឿងជាដកឲ្យច្រើននៅនោះទៅវិញបានជួបអ្នកខ្លះទៀតក៏កប់ក៏បច្ចោះទៅមែនក៏ប៉ុន្តែដល់ពេលដល់វេលាគេកោះសពនឹងយកមកធ្វើបន់វិញគេហៅថាបន់លើកធៀបយកមកបូជាដើម្បីយកធៀបរសាទុកក៏មានពិធីកប់បច្ចោះទុកក្នុងដីនឹងមកបែបអញ្ចឹងទៅពិធីមកបែបទៀតអ្នកយកទៅបោះចោលក្នុងទន្លេក្នុងទឹកដូចជានៅប្រទេសឥណ្ឌាគេនិយមថាទន្លេកុងគាដែលមានតាំងតពីសន្តាគីរងចាំស្លាប់ទៅទៀតនៅមាត់ទន្លេកុងគាហ្នឹងបើពីណាឈឺទាំងហើមផ្ដើតផ្ដក់ផ្ដើតផ្ដក់ប្រងស្លាប់យកទៅដាក់នៅទន្លេកុងគាហ្នឹងទៅមានសន្តាគីគេជួលបន្ទប់សម្រាប់ស្លាប់ស្លាប់ហើយគេដុតរោលបន្តិចបន្តួចគេបដែតទឹកហ្នឹងទៅគេយល់ថាអូទៅឋានសួគ៌ហើយអ្នកខ្លះនៅឆ្ងាយទៅបូជាពីឆ្ងាយនឹងឯហើយក៏យកឆ្អឹងមកព្រៀតអ្នកស្មានគេថាប្រហែលជាកម្រាស់ចុង2ម៉ែត្រហើយគ្រាន់តែបាបតលេនឹងឆ្អឹងខ្មោចគេយល់ថាពិធីនឹងនាំឲ្យបានភាពតិចតិចខ្មែរយើងពីសម័យបុរាណក៏មានយកមកបោះយកមកព្រៀតនៅនឹងតលេចាក់ទៅមុខយើងនេះដែរព្រៀតចូលតលេអ្នកមានអ្នកមានទៅក៏គេមានកោតមាសកោតប្រាក់គេច្រកក្នុងកោតមាសនឹងហើយគេយកទៅបោះទាំងកោតហើយអ្នកក្រទៅគេមានកោតដីគេច្រកក្នុងកោតនឹងគេយកទៅបោះគេយល់ថាបាននៅភាពតិចតិចំទាំងអស់នេះគឺជាវិធីជំនឿដែលមានមកនៅក្នុងបឹងទន្លេសាបមាត់ទន្លេសាបកាលពីបុរាណមនុស្សនៅនេសាទក្នុងនោះគេនៅលើដើមរាំងហើយតែពេលមានមនុស្សស្លាប់នៅលើដើមរាំងរដូវទឹកឡើងអញ្ចឹងមិនដឹងយទៅបូជាឯណាគេរុំទិញទុយគេបដែតទឹកទន្លេចោលអរិសម័យដើមមានអញ្ចឹងប៉ារដោះសម័យសពថ្ងៃលែងមានណាទៅស៊ើបសួរចាស់ចាស់លែងមានពិធីនេះគេហៅថាពិធីយកទៅបដែតទឹកពិធីមួយទៀតបូជាដោយព្រះអគីបានដល់យកលំនាំតាមស្ដេចចក្រនិងព្រះសម្មាសម្ពុទ្ធរបស់យើងក៏បូជាដោយព្រះអគី
ដើម្បីបន្សល់ទុកនៅឆ្អឹងដែលយើងហៅថាអធិធិទុកគោរពបូជានេះកម្មវិធីចាត់ចែងសពដែលទើបនឹងស្លាប់ទៅក្រៅពីនោះនៅមានកម្មវិធីបុណ្យដតីដតីមាននិមន្តព្រះសង្ឃឬក៏អញ្ជើញយាយអញ្ជើញតាមសោតសត្តបកករណាពិធមធម្មសង្វេគសោតធម៌បត់ផ្សេងផ្សេងដើម្បីឲ្យយើងស្ដាប់ទៅមានការសង្វេគនឹកដល់អាយុសង្ខារអុចមានកម្មវិធីផ្សេងផ្សេងទៀតដូចជារៀបសំណែនសែនព្រមជាដើមរហូតដល់កម្មវិធីបុណ្យកម្មវិធីខ្លះមុននឹងស្លាប់ទៅគេដាក់ស្លាត្រួយគេដាក់អីទៀតមានទៀនកាលមានរៀបចំតាំងពីស្រូវបល័យរួចពិធីបុណ្យនឹងក៏មានហោហែមកប៉ុន្តែខ្មែរយើងធ្វើបុណ្យកាលថ្ងៃស្លាប់គេហៅតែជាបណកិច្ចឬមរណៈសង្គ្រោះដល់ឡើងឆ្លងមកដល់ថ្ងៃទី7គេនាំគ្នាធ្វើបុណ្យមួយទៀតហៅថាបុណ្យ7ថ្ងៃស្អីទៅ7ថ្ងៃហ្នឹងបុណ្យ7ថ្ងៃមានប្រភពមានប្រវត្តិមកពីណាបុណ្យ7ថ្ងៃក្នុងប្រទេសកម្ពុជាយើងនេះមានប្រភពចេញមកពី3កម្ពីណាញោម3ឯកសារសម្គាល់ពីបុណ្យ7ថ្ងៃបុណ្យ7ថ្ងៃដែលកើតឡើងនេះមាន3ប្រភពទី1គឺប្រភពជំនឿអូស្ត្រូអាស៊ីទី2គឺប្រភពព្រហ្មញ្ញសាសនាទី3គឺប្រភពពុទ្ធសាសនាពុទ្ធបរិស័ទទាំងឡាយឯកសារជំនឿអូស្ត្រូអាស៊ីបានលើកឡើងថាប្រទេសកម្ពុជាយើងជាប្រទេសនៅក្នុងចន្លោះប្រទេសឥណ្ឌានិងប្រទេសចិនតំបន់នេះគេឲ្យឈ្មោះហៅថាតំបន់អូស្ត្រូអាស៊ីតំបន់នេះមានឈ្មោះ3កន្លងមកហើយទី1ហៅថាឥណ្ឌូចិនឥណ្ឌូចិនព្រោះប្រទេសហ្នឹងវានៅចន្លោះប្រទេសឥណ្ឌានិងប្រទេសចិនទី2គេឲ្យឈ្មោះថាសុវណ្ណភូមិមកពីកន្លែងហ្នឹងកន្លែងកើតមាសកន្លែងកើតប្រាក់ទី3គេឲ្យឈ្មោះថាអាស៊ីអាគ្នេយ៍មកពីតំបន់ហ្នឹងស្ថិតនៅភូមិភាគអាស៊ីភាគអាគ្នេយ៍ចូលជាសមាជិកគេហៅថាអេស៊ីអានតំបន់នេះសម្បូរវប្បធម៌ចម្រុះជាតិសាសន៍ជាប់ទាក់ទងដោយជាតិវណ្ធុវិជាដែលធ្វើឲ្យអ្នកសិក្សាស្រាវជ្រាវមួយចំនួនធំមកពីខាងអឺរ៉ុបមានការចាប់អារម្មណ៍និងសិក្សាស្រាវជ្រាវជាពិសេសជាតិវណ្ធុវិជាវប្បធម៌ជាប់ទាក់ទងទៅនឹងទឹកកំណើតជំនឿសាសនារបស់ជនជាតិហ្នឹងបានគេរកឃើញពិធីបុណ្យ7ថ្ងៃរបស់ជំនឿដើមដែលអ្នកប្រាជ្ញឲ្យឈ្មោះថាជំនឿអូស្ត្រូអាស៊ីគេថាអ្នកស្រុកនឹងពីជំនាន់មិនទាន់មានពុទ្ធសាសនាមានព្រហ្មញ្ញសាសនាគេមានជំនឿមួយថាមនុស្សយើងស្លាប់ទៅនឹងឯងកើតទៀតប៉ុន្តែមិនទាន់ដឹងខ្លួនស្លាប់ទៅហើយអត់ដឹងថាខ្លួនឯងស្លាប់សោះដល់តែថ្ងៃទី7បានភ្ញាក់អាឡឹកដឹងតែខ្លួនឯងស្លាប់ត្រង់ពេលដែលហៅគេគេមិននិយាយរកស្ដីរកគេគេស្ដាប់ឯងមិនឮឃើញរបស់ខ្លួនឯងចាប់កាន់មិនបានម្ល៉ោះហើយគេយល់ខ្លួនគេថាអូអញស្លាប់ហើយអញមិនមែនជាមនុស្សទៀតទេអញហៅគេគេស្ដាប់អត់បានដើរទៅក្បែរគេគេមើលអញមិនឃើញម្ល៉ោះអ្នកទាំងនេះយំសោកស្ដាយអាឡោះអាឡៃមកទីកន្លែងនេះដើម្បីលាភពលាជាតិលាកំណើតដែលចាស់ចាស់បុរាណហៅថាខ្មោចដឹងខ្លួន
ខ្មោចដឹងខ្លួនភ្ញាក់អាឡឹកយំសោកស្ដាយក្រៅកាហាយស្ដាយក្រោយបើអ្នកធ្វើបាបក៏យំសោកស្ដាយថាអញយមិនគួរសោះកើតមកជាមនុស្សធ្វើអំពើអាក្រក់ឥឡូវស្ដាយក្រោយស្លាប់បាត់ហើយអត់អាចសើរើទៅធ្វើម្ដងទៀតបានបងប្អូនខ្មែរយើងមួយចំនួនធំដែលគាត់មានការជាប់និយាយជាមួយកូនជាមួយចៅចៅខ្លះដែលមិនដឹងគុណម៉ែគុណឪចេះតែពីដើរលេងពាលាអាវ៉ាសែមិនប្រឹងរៀនសូត្រដល់តែពេលចៅនឹងវាភ្ញាក់ខ្លួនឡើងដឹងគុណម៉ែដឹងគុណឪចាស់ចាស់ខ្លះថាយីអានេះទើបមិនដឹងខ្លួនមើលតែខ្មោច7ថ្ងៃអញ្ចឹងទើបភ្ញាក់ខ្លួនមើលតែខ្មោច7ថ្ងៃមកពីគេយល់ថាមនុស្សដែលស្លាប់ទៅ7ថ្ងៃនឹងដឹងខ្លួនម្ល៉ោះហើយជំនឿដើមគេរៀបចំគេរៀបបាយរៀបទឹកនំនៃចេកអំពៅត្រាវទំលងដងស្លាជីសាឡាត់ខាត់ណារៀបចំប្រដាប់រៀបចំប្រដារបស់បរិភោគនឹងសែនព្រានឲ្យគាត់ហើយគាត់ចូលចិត្តកបិតបថៅបណាឆាស្លាឈើច្រត់របស់ណាដែលគាត់ធ្លាប់កាន់គេរៀបចំរបស់នឹងឲ្យគាត់ណែញោមមើលឃើញដែរនឹងកាលពីមិនទាន់មានព្រហ្មញ្ញសាសនាជំនឿដើមថ្ងៃទី7គេរៀបសំណែនអញ្ចឹងដែរអញ្ចឹងយើងឃើញស្នាមគំនូសមួយថាមុនពុទ្ធសាសនាចូលមកក៏ខ្មែរយើងមានពិធី7ថ្ងៃម្សាដែរសម័យព្រហ្មញ្ញសាសនាផ្សព្វផ្សាយចូលមកប្រទេសកម្ពុជាយើងក៏បាននាំគ្នាគោរពបូជាព្រះអាទិទេពគោរពកាន់ព្រហ្មញ្ញសាសនាមានជំនឿជឿទៅលើព្រះវិស្ណុឬព្រះនរាយណ៍ព្រះឥសូរឬព្រះសិវៈព្រះព្រហ្មដែលមានគោរពប្រតិបត្តិទៅតាមគម្ពីរសាមវេទយជ្ជវេទអថរវវេទគម្ពីរឧបនិស័កជាដើមបូជាទល់សពថ្ងៃជាប់ខ្លះនៅចេះចាំបន្តិចបន្តួចដេញពលាការមើលថ្ងៃលិចមើលថ្ងៃដែតរៀបចំស្លាធរបាយសីបរិមលូស្លាសំទឹកសំដីជ័យភូមិក្រុងពលីជាដើមពិធីទាំងអស់នឹងវាជាប់ពីព្រហ្មញ្ញសាសនាមកទេគ្រាន់តែព្រហ្មញ្ញសាសនាខ្មែរឆ្លាតជាងឥណ្ឌាគេគោរពបូជាសិវលឹងនឹងឯងជាដុំថ្មសុទ្ធខ្មែរយើងយកមកកែយកមកច្នៃធ្វើជានំធ្វើជាចំណីហើយចឹងទៅក៏វាមានការជាប់គោរពព្រហ្មញ្ញសាសនាគ្រប់ដណ្ដប់លើដែនដីកម្ពុជាគេកសាងវត្តតាមទួលផ្សេងផ្សេងដែលមានជាប់ឈ្មោះអង្គមានអង្គមានតាំងមានរលាំងមានអីហ្នឹងណាដែលយើងធ្លាប់ហៅដូចជាអង្គគ្រើលអង្គគ្រើលតាំងកសាំងរលាំងកែនរលាំងគ្រើលអីចឹងទៅហើយបាដូចជាបាធីបាភ្នំអីចឹងវាមានជាប់តាក់តងពីព្រហ្មញ្ញសាសនាមកអត្តបតខ្លះនិយាយអំពីពិធីសង្គ្រាមវិជ័យសង្គ្រាមអត្តបតខ្លះបាននិយាយពីពិធីសុំទឹកសុំដីពិធីស្លុតដីតម្រាហៅព្រលឹងចឹងអត្តបទខ្លះនិយាយពីពិធីរៀបពពិស្នូកាថ្វាយដល់ឲ្យយើងជំនឿទៅលើព្រហ្មញ្ញសាសនាវានៅជាប់ខ្លះខ្លះមកនិយាយពីជំនាន់នោះគេមានជឿទៅលើលទ្ធិព្រលឹងគេថាមនុស្សយើងនឹងមានព្រលឹងនឹង9ដណ្ដប់ព្រលឹងហើយព្រលឹងច្រើន9ដណ្ដប់ព្រលឹងមនុស្សណាដែលឈឺធ្ងន់អាចារ្យគេទៅតាមមកនឹងអាចារ្យមកដល់គេសូត្រតម្រាហៅព្រលឹងសប្តាហ៍ថ្ងៃមានគេធ្វើបោះពុំលក់ពេញស្រុកខ្មែរដែរតើតម្រាហ្នឹងមិនទាន់បាត់ទេណាគេហៅព្រលឹងឲ្យចូលសិនបើហៅព្រលឹងចូលគ្រប់ជានិមិត្តរូបថាអូមនុស្សហ្នឹងរស់វិញខំធ្វើបន់ធ្វើទៀនទៅរស់វិញហ៎ហើយបើសិនជាគេហៅព្រលឹងហ្នឹងគេមើលព្រលឹងចូលអត់គ្រប់ទេគេថាមនុស្សហ្នឹង
ចិត្តស្លាប់ហើយឲ្យកូនចែកខំធ្វើបន់មិនយូរប្រមាណក៏នឹងស្លាប់តម្រាហៅព្រលឹងគេហៅព្រលឹងឲ្យចូលគ្រប់គិថាមនុស្សម្នាក់ម្នាក់រស់នៅបានអាស្រ័យព្រលឹងនឹងមាន9ដណ្ដប់ព្រលឹងព្រលឹងទាំង9ដណ្ដប់នឹងស្អីខ្លះគេថាព្រលឹងដីទឹកភ្លើងខ្យល់អានឹងព្រលឹង4ព្រលឹងដី1ទឹក1ភ្លើង1ខ្យល់1គេថាបើព្រលឹងភ្លើងនឹងនៅរស់ស្ទាបមើលមនុស្សទៅនឹងក្តៅក្តៅអានឹងព្រលឹងភ្លើងវាមិនតន់ដល់លត់អោហុចបើព្រលឹងខ្យល់នៅរស់សួតយើងច្មោះយើងនៅទាំងហើមទាំងហើមនឹងខ្យល់នៅដំណើរការអានឹងគេថាព្រលឹងខ្យល់ហើយបើសិនជាចំណីអាហារយើងនៅដើរការបានដូចជាសាច់របស់យើងអីសពបែបយ៉ាងរបស់ណារឹងរឹងគេហៅថាព្រលឹងដីរបស់ណារាវរាវគេហៅថាព្រលឹងទឹកព្រលឹងទាំង4នេះបើបាត់ព្រលឹងណាមួយក៏រស់មិនបានដែរហើយអញ្ចឹងព្រលឹងដីទឹកភ្លើងខ្យល់គេថាព្រលឹង4រួមទៅនឹងខណ្ឌទាំង5រូបវេទនាសញ្ញាសង្ខារនិងវិញ្ញាណ5ទៀតគេថានឹងព្រលឹង5សរុបទៅឃើញថា9ណា9ព្រលឹងគេរាប់តាមទ្វាភ្នែកតិចច្មោះមុខមាត់នេះគេរាប់ភ្នែកតិចច្មោះមុខមាត់អារបស់ណាជាទ្វាទ្វាទាំងអស់មកទ្វាមកទ្វានឹងឯងរាប់គ្រប់ទៅគេថាមានទ្វា10មានព្រលឹង10ទៀតអាត្មាមិនមែនសំដែងឲ្យញាតិញោមជឿទេយើងគ្រាន់តែស្ដាប់ពិចារណាពីលទ្ធិព្រាបសាក់មើលព្រហ្មញ្ញសាសនាគេថាម៉េចគេថាមានព្រលឹង10ទៀតអញ្ចឹងសរុបទៅព្រលឹង9ទៅ10ហើយចឹងឯងបានជាញាតិញោមឃើញចៅចៅណាភ័យណាឲ្យតែភ័យខ្លាំងអីទៅស្លន់ស្លោធ្វើមុខធ្វើមាត់ទៅយាយយាយគាត់ហៅលួងវិញអើយព្រលឹង8 9ដណ្ដប់សពគ្រប់ហើយចូលវិញមកចូលឲ្យគ្រប់វិញមកចាស់ចាស់គាត់ដឹងថាព្រលឹងមាន9ដណ្ដប់គាត់ហៅឲ្យចូលវិញឯងគាត់ដឹងថាព្រលឹង9ដណ្ដប់ឲ្យតែភ័យអីតិចអើយចូលវិញមកព្រលឹង8 9ដណ្ដប់សពគ្រប់ក្មេងខ្លះដើរយកម្នាក់ឯងទៅលឺកដៅបោលប្រាប់វាខ្លាចវារត់មកប្រាប់គេថាអូយព្រលឹងចង់សក់ហើយមិញមានន័យថាព្រលឹងនឹងវាចេញដល់ចង់សក់ហើយនៅតែបន្តិចទៀតចេញទៅផុតហើយអញ្ចឹងទៅព្រលឹងនឹងខ្លះទៅភ័យឡើងលួសព្រលឹងមានន័យថាកពុបព្រលឹងចេញខ្លះហើយបើលួសព្រលឹងហើយគេធ្វើបន់ជាត់ព្រលឹងបញ្ចូលមកវិញឲ្យគ្រប់គេថាព្រលឹងនឹងឯងចែកមកទៀតមាន3ព្រលឹងតូចព្រលឹងធំនិងព្រលឹងរាយរងក្នុងមួយថ្ងៃមួយថ្ងៃនឹងមានអ្នករសារព្រលឹង4អ្នកទៀតអូយើងអត់ដឹងទេយើងអត់ដឹងថាមានអ្នករសារព្រលឹងទេអ្នករសារព្រលឹងមាន4អ្នកទៀតយាយយាយគាត់តែងតែឃើញលោកមេត្រៀងធាត់ធាត់ដូចគុណមានព្រលឹងដល់ហើយហើយអាត្មាគិតថាមនុស្សយើងមានព្រលឹងហ្នឹងហើយបានជារស់បើអត់ព្រលឹងមិនរស់កើតហើយដឹកគុណមានព្រលឹងដល់ដល់លោកណារៀងស្គមស្វាត់ស្វាត់ដោយអាត្មាអីដឹកគុណដូចមិនសូវមានព្រលឹងប្រលះអីគេសោះអញ្ចឹងប្រហែលជាព្រលឹងអាត្មាជ្រូកខ្លះហ៎មិនគេបានគេថាមិនសូវមានព្រលឹងគេថាមួយថ្ងៃមួយថ្ងៃមានអ្នករសារព្រលឹងហ្នឹង4អ្នកអ្នករសារពីព្រឹកទល់ថ្ងៃត្រង់គេហៅពេជ្រប្រាណអ្នករសារពីថ្ងៃត្រង់ដល់ពេលយប់គេហៅពេជ្រប្រាជ្ញអ្នករសារពីយប់ដល់កដាលអាទិត្យគេហៅពេជ្រខុនអ្នករសារពីកដាលអាទិត្យទល់ភ្លឺគេហៅពេជ្រធៀនណែអ្នកទាំង4ហ្នឹងរសារព្រលឹងយើងក្នុងម្នាក់ម្នាក់ហើយមានតួនាទីចាំឲ្យតំណែងមកយើង
ឲ្យតំណែងតាមរយៈយល់សពតាមរយៈប្រភ្នូលតាមរយៈញាក់ដៃញាក់ជើងញាក់ភ្នែកញាក់មុខញាក់មាត់ញាក់ដៃញាក់ជើងអាហ្នឹងយើងឆ្ងល់ហើយចាស់ចាស់ខ្លះគាត់ប្រកែមើលប្រភ្នូលរៀបជីកកង់ចេញទៅស្រាប់តែកញ្ចែងចែកលោតព្រោះស្កាត់មុខធ្លាក់មកលើកង់ជីកដល់កណ្ដាលផ្លូវកង់ហ្នឹងបែករៀបទៅណាមកណាយល់សពរៀងមិនសូវស្រួលគាត់យកអាយល់សពហ្នឹងជាប្រភ្នូលអ្នកខ្លះទៅឃើញតែជីកកង់ហ្នឹងអត់ឃើញក្បាលអញ្ចឹងទៅឃើញតែខ្លួនមកផ្លែតអញ្ចឹងគេថាអូអាហ្នឹងជាប្រភ្នូលហើយគាត់មានកម្មមានពីអីអញ្ចឹងដាច់អ្នកខ្លះយល់សពអ្នកខ្លះឲ្យប្រភ្នូលស្រស់ស្រស់អ្នកខ្លះទៀតញាក់មុខញាក់មាត់ហើយញាក់ភ្នែកញាក់ដៃញាក់ជើងខ្លះគេថាឆត់ទៅឆត់ខ្ញុំបើញាក់ក្បាលដឹងតែមានភៀវដែរហ្មងហើយបើញាក់ជើងដឹងតែគេប្រវល់ដើរលេងហ្មងហើយបើញាក់មុខញាក់មាត់និយាយខ្លះក៏ថាខ្ញុំបើអាញាក់ភ្នែកហ្នឹងមានរឿងភ្នែកឆ្វេងមានរឿងហើយបើញាក់ភ្នែកស្ដាំមានលៀបនឹងលៀបអីទេគាត់ថាມັນជឿដែរបើដល់តែចំណាំមើលទៅញាក់ភ្នែកឆ្វេងតែងតែមានរឿងមកបន់គេហ្នឹងញាក់ព្រឺតព្រឺតព្រឺតអើយឯងមានរឿងហើយមាននៅយូរទៅផ្ទះសិនដឹងរឿងអីទៅដល់ផ្ទះទាស់សំដីគ្នាឆ្លោះជាមួយតាយផ្ទះហ្នឹងហ្មងយំទឹកភ្នែកប្រព្រឹត្តនឹកថាឯងគេចពីរឿងមកជួបរឿងមែនណាញាក់ភ្នែកហ្នឹងឆត់ដល់ហើយថ្ងៃក្រោយមកបន់គេទៀតញាក់ភ្នែកទៀតញាក់ភ្នែកឆ្វេងព្រឺតអូថ្ងៃមុនអាញាក់ភ្នែកហ្នឹងទៅដល់ផ្ទះមានរឿងឥឡូវកុំអាទៅនៅសិនណាកុំអាទៅខ្លាចមានរឿងបែរជានៅអង្គុយចាំរឿងយូរបន្តិចចាំលោកទេចប់ចេញទៅវិញស្រាប់តែបាត់ស្បែកជើងអញ្ចឹងទៅស្បែកជើងទឹមទិញ$25ថាពាក់ឲ្យចូលកាមេរ៉ាបាត់ប្រហោធ្វើដំណើរទៅស្រួមស្រួលបែកកង់ម៉ូតូទៀតឯងថាគិតពីរឿងមកជួបរឿងទៅរហូតអីចឹងដល់អញ្ចឹងមនុស្សដែលមិនជឿគេជឿថាអើបើតាមចំណាំមើលទៅញាក់ភ្នែកគឺឆប់ហ្មងខ្ញុំអុយបើញាក់ភ្នែកស្ដាំមានលៀបតាខ្លះគាត់ថាខ្ញុំបើញាក់មាត់ប្របោមាត់ខាងលើបើមិនយាយវាធ្វើនំទេចៅយកនំមកជូនមកហើយបើថាញាក់ប្របោមាត់ឆ្វេងខាងក្រោមឯងកុំសង្ឃឹមថ្ងៃហ្នឹងឆ្លោះគ្នាប្រកែកគ្នារឿងអីមួយហើយអីដល់អញ្ចឹងគាត់ចំណាំឆប់របស់គាត់ខ្លះគាត់សួរគាត់ថាចុះអាភ្នែកនឹងវាដឹងរឿងពីណាមកមិនក៏វាដឹងមុនឯងហើយចុះមាត់នឹងវាដឹងពីណាមកមិនក៏ដឹងមុនឯងអាហ្នឹងហើយវាជាអាចកំបាំងមួយដែលក្នុងសាសនាព្រានគេថាអ្នករសាព្រលឹងនឹងគេដឹងមុនគេប្រាប់ចា៎ហើយព្រលឹងនឹងមនុស្សណាចិត្តស្លាប់ព្រលឹងនាំគ្នាចេញបដាបដាហើយថានៅមួយខែទៀតស្លាប់ព្រលឹងតូចតូចចេញទៅអស់នៅអាព្រលឹងធំចាំថ្ងៃស្លាប់ថ្ងៃស្លាប់ប៉ណ្ណឹងធំចេញអញ្ចឹងបានជាមនុស្សមុននឹងស្លាប់ចេះតែមានការផ្លិចផ្លាំងបាត់បង់ស្មារតីខ្លះខ្លះគេថាប៉ណ្ណឹងចេញទៅហើយអាចារ្យហៅប៉ណ្ណឹងហៅមកមិនឃើញគ្រប់ដឹងថាអូមនុស្សនឹងបាត់ប៉ណ្ណឹងខ្លះហើយដល់ដល់ថ្ងៃស្លាប់ប៉ណ្ណឹងធំទៅប៉ុន្តែវានៅប៉ណ្ណឹងរាយរងដីទឹកភ្លើងខ្យល់អីវាប៉ណ្ណឹងធៀបនឹងវាមិនទាន់ទៅអស់អញ្ចឹងខាងព្រហ្មញ្ញគេថាដល់ថ្ងៃទី7អាប្រលឹងរាយរងប្របល់គ្នាទៅអស់ហើយទៅជួបគ្នាជាមួយនឹងប្រលឹងតូចប្រលឹងធំហ្នឹងបកកកំណើតថ្មីមួយទៀតអញ្ចឹងអ្នកកាន់ព្រហ្មញ្ញសាសនាគេរៀបចំសណែនសែនព្រានឲ្យតាន់ថ្ងៃទី7ហ្នឹងដែរវិជ្ជាសពងជាសពាយសម្រាប់ប្រលឹងនឹងស្ពាយយោទៅតាក់តែងជាតិកំណើតថ្មីអញ្ចឹងដល់ថ្ងៃ7គេរៀបសណែនសែនព្រានណឃើញណាព្រហ្មញ្ញសាសនាក៏គោរពបូជាថ្ងៃទី7ហ្នឹងដែរនេះឯកសារទី2ងាកមកពុទ្ធសាសនាយើងវិញ
គេកំពុងតែជឿព្រហ្មញ្ញសាសនាសុកសុកសោណិទ្ធិនិងឧត្តរៈទេត្រូវទទួលភិរៈពីប្របាទធម្មាសោកយកសាសនាមកផ្សាយក្នុងដែនដីសវណ្ណភូមិយើងដល់ទៅលោកមកពីរអង្គនឹងត្រូវយកសាសនាមកផ្សាយមកតាមសមុទ្រវិច័យដុនមនុស្សយើងទៅងូតអាទឹកសមុទ្រនិងក្មេងៗនឹងវិលងទឹកស្លាប់រាល់ថ្ងៃប្រហែលថ្ងៃហ្នឹងដល់ទៅលងទឹកស្លាប់មនុស្សនឹងគេចោទថាអូជើងកោបតាមពិតជើងកោបសម័យអង្គរមុនសម័យអង្គរគេហៅឆ្កោបសម័យអង្គរគេហៅឆ្កោបប៉ុន្តែដល់តែយើងខ្លាយពាកមកសពថ្ងៃវាទៅជើងកោបតាមពិតឆ្កោបទេកន្លែងត្រួតពិនិត្យកន្លែងកងត្រូលចាំចាប់ខ្មែរយើងយល់ថាអរិយទឹកចាប់ហើយអរិយទឹកចាប់ក្មេងស្លាប់រាល់ថ្ងៃដាក់កម្លាំងយាមមកចាំមើលឲ្យតែអរិយទឹកឡើងមកពាត់គ្នាសម្លាប់អរិយទឹកនឹងចោលកុំឲ្យប្រកែកចាប់កូនក្មេងពេកស្រាប់ថ្ងៃនេះលោកមកតាមផ្លូវសពើពីរអង្គគេមិនដែលស្គាល់លោកសោះស្អីចេះលោកអើយស្លៀកពាក់លឿងសុលខុលឲ្យក្ហមប្រកែកតងោលឡឹងគេថាអរិយទឹកបដោយគេហៅគ្នាអរិយទឹកឡើងមកហើយលួយអរិយទឹកនាំគ្នាពាត់លោកចិត្តកបិតប្រថៅដើមលំពេងដំបងបនុងរចៈកាប់លោកខាត់គេថាអាត្មាមិនមែនអរិយទឹកទេអាត្មាជាអ្នកបួសយកសាសនាមកផ្សាយហើយចេះខាត់គេទៅគេចេះស្ដាប់ទៅលោកទេសនាឲ្យគេស្ដាប់គេជ្រះថ្លាទៅគេបោះកបិតបោះប្រថៅដើមលំពេងនឹងកវាត់ចោលអស់គេស្ដាប់ធေါ်ស្ដាប់ជ្រះថ្លាអ្នកខ្លះថ្វាយខ្លួនជាឧបាសកជាឧបាសិកាថ្វាយដីកសាងវត្តវត្តអារាមអីចឹងទៅរួចខ្លះក៏ឲ្យកូនបួសជ្រះថ្លាមកនាំគ្នាគោរពបូជាព្រះពុទ្ធសាសនាមកទល់សពថ្ងៃនឹងទៅឥឡូវសាសនាព្រះពុទ្ធចូលមកដល់ហើយតើព្រះអង្គសំដែងពីព្រលឹងអ្មេចដែរជាមើលតាមពុទ្ធសាសនាមិនមានព្រលឹងទេអត់មានព្រលឹងអីសោះព្រះពុទ្ធបដិសេធលទ្ធិព្រលឹងមិនមានមនុស្សណាស្លាប់ទៅរូបរាងកាយស្លាប់ព្រលឹងហោះចេញពីមួយទៅមួយគឺអត់មានទេព្រះអង្គទ្រង់សំដែងពីចុតិបដិសន្ធិគឺជាតំណផ្លាស់វេននៃការស្លាប់បើកើតហើយត្រូវតែស្លាប់បើស្លាប់ហើយត្រូវតែកើតជាបន្តបន្ទាប់គ្នាប៉ុន្តែមិនដឹងកើតជាស្អីជួនកាលកើតជាសត្វបដោះអាសន្នជាកំណើតផ្សេងផ្សេងប៉ុន្តែយើងយល់មិនដល់យើងថាអាកំណើតនោះជាព្រលឹងតាមពិតវាមិនមែនជាព្រលឹងរបស់មនុស្សនៅរស់នឹងហោះចេញទៅទេគឺវាស្លាប់ហើយវាកើតថ្មីផ្លែកើតកំណើតមួយទៀតកំណើតនឹងស្លាប់ហើយទៅកើតកំណើតមួយទៀតជាតំណគ្នាស្លាប់ទៅមាន4របៀបមាន3របៀបមាន2របៀបហេតុដែលមនុស្សស្លាប់ទៅមាន4របៀបនោះគេហៅថាអាយុខយៈមរណៈស្លាប់ដោយអស់អាយុនឹងមួយមនុស្សកើតឡើងមានស្នាមគំនូសកំណត់អាយុត្រូវរស់បាត់មុនណាស់ហើយប្រវត្តិសាស្ត្ររបស់យើងជីវិតយើងជីវៈប្រវត្តិគេសរសេរនៅនឹងបាតដៃយើងតាមព្រាមធម្មនៅកវេងកវាមពេញបាតដៃញោមផ្ងាបាតដៃមើលយើងអត់ចេះមើលតាមពិតប្រវត្តិជីវិតយើងហ្នឹងដល់អាយុប្រមាណត្រូវជួបអីអាយុប្រមាណត្រូវឡើងឋានៈជាស្អីជាស្អីវានៅនឹងទាំងអស់បើយើងអត់ចេះមើលបាតដៃអត់ដូចគ្នាទេជាប្រវត្តិសាស្ត្ររបស់មនុស្សម្នាក់ម្នាក់ហើយដល់កំណត់អាយុយើងត្រូវស្លាប់ក៏ស្លាប់ទៅនេះហៅថាអស់អាយុទី2កម្មកយៈមរណៈស្លាប់ដោយអស់បុណ្យអស់បុណ្យក្នុងទីនេះមនុស្សដែលរស់រៀនមានជីវិតនៅបានអាស្រ័យបុណ្យញោម
តើអស់បនស្លាប់អញ្ចឹងបានជាមានទំនៀមកូនកូនខ្លះគេធ្វើបនចម្រើនបច្ចុប្បន្នជូនម៉ែឪគេហ្នឹងគេសពបនបច្ចុប្បន្នបន្ថែមកម្អយអស់តើម៉ែឪគេអស់បនស្លាប់បើអញ្ចឹងគេបច្ចុប្បន្នបន្ថែមដល់ទៅពេលអស់បនទៅស្លាប់អញ្ចឹងបានយើងនៅរស់រៀនមានជីវិតរាល់ថ្ងៃអាស្រ័យបនណាញោមណាតើអត់បនអត់រស់ទេហាស្លាប់ទី3អស់ទាំងអាយុអស់ទាំងបនស្លាប់ទី4មានន័យថាកម្មអវ័យចូលមកកាត់ផ្ដាច់ដូចជាគ្រោះថ្នាក់ចរាចរណ៍ឆក់ខ្សែភ្លើងអីចឹងទៅអានឹងមកពីកម្មកាត់ផ្ដាច់ភាកច្រើនជាមនុស្សជាប់កម្មជាប់ពៀពីខាងដើមមកអានឹងស្លាប់ទាំង4ហ្នឹងរួចដល់តែអញ្ចឹងអារម្មណ៍វាជាប់ជំពាក់អារម្មណ៍ចិត្តស្លាប់របស់មនុស្សយើងហ្នឹងវាតាក់តែងជាតិកំណើតឲ្យទៅកើតទៀតស្លាប់នេះឯងបើយើងគិតទៅតាម3យ៉ាងទៅវិញគេឲ្យឈ្មោះថាខណៈខណៈមរណៈស្លាប់មកខណៈមកខណៈដូចជាអ្នកខ្លះសក់ស្កូវវិជ្រូស្បែកចាស់ក៏វាលបអានឹងស្លាប់កោសិកាស្លាប់នឹងវាស្លាប់បដើបដើហើយមកខណៈឲ្យប៉ុន្តែយើងអត់ចាប់អារម្មណ៍ញោមអ្នកខ្លះស្លាប់ដៃស្លាប់ជើងស្លាប់កោសិកាស្លាប់ការចេះដឹងរបស់យើងធ្លាប់ឆ្លាតធ្លាប់យល់ស្រាប់តែឥឡូវកណ្ដាចាស់យាយខ្លះថាអុយរៀនលែងចាំហើយបាត់ការចងចាំនឹងហើយវាស្លាប់បដើបដើស្លាប់ទី2ឲ្យឈ្មោះហៅថាសមុច្ឆេទមរណៈស្លាប់នឹងគឺស្លាប់ផ្ដាច់លែងមានពូជនាំឲ្យកើតទៀតដូចជាព្រះអរហន្តលោកស្លាប់ទៅលែងមានតតែងជាតិកំណើតថ្មីឯបឋមជនរបស់យើងគេឲ្យឈ្មោះហៅថាសមុតិមរណៈស្លាប់ដោយសន្នមតស្លាប់ដោយសន្នមត់គ្រាន់តែដូររូបរាងចាស់ផ្លាស់យករូបរាងថ្មីពីព្រោះយើងនៅមានចំណងតណ្ហានាំឲ្យកើតទៀតអញ្ចឹងឃើញស្លាប់ទៅមែនក៏ប៉ុន្តែគ្រាន់តែបដូររូបតែដូចជាយើងបាក់ដៃតដៃបាក់ជើងតជើងបាក់ឆ្អឹងតឆ្អឹងដល់តែបាក់មែនទែនទៅបាក់ថ្មិញតថ្មិញដល់តែរូបនឹងវាចាស់មែនទែនមិននឹងដូរតែមិនកើតដូចអាទេសអញ្ចឹងឲ្យខូចកង់ដូរកង់ខូចនឹមដូរនឹមដល់ឡខូចព្រែកដោព្រែកមែនតែនទៅអាទេសវិជ្រូកវិពុកមែនតែនក៏វត្តចោលទៅតែញាទេសថ្មីរូបរាងកាយយើងក៏អញ្ចឹងដែរដោចោះដោឡើងវិជ្រូកមែនតែនហើយដោរូបទាំងមូលនឹងចេញជារូបថ្មីអានឹងបានដល់កាលស្លាប់របស់បុថុជនយើងនឹងឯងអញ្ចឹងសន្នមតទេយើងនៅកើតទៀតទាំងអស់គ្រាន់តែមិនដឹងកើតជាស្អីទៅតាមអារម្មណ៍ដែលវាតេទីងមនុស្សចិត្តស្លាប់មានអារម្មណ៍3ទី1កម្មទី2កម្មនិមិត្តទី3កតិនិមិត្តទី1កម្មនឹងអ្នកណាធ្លាប់ធ្វើអំពើអីនៅពីក្មេងធ្លាប់វាយធ្លាប់កាប់ចាក់យូដូហាប់គីដូដល់តែពេលចិត្តស្លាប់ទៅចេះតែចេញក្បាច់នោះដល់ចុះដល់ឡើងអាហ្នឹងកម្មហើយកម្មនឹងបើខាងល្អឃើញលើកដៃសាពះឃើញថ្វាយអង្គមនេះកម្មទង្វើរបស់ខ្លួនធ្វើវាស្ដែងចេញមកពេលចិត្តស្លាប់ដល់លកកម្មនិមិត្តនិមិត្តឲ្យឃើញនៅភ្នែកយើងអ្នករស់មិនដឹងប៉ុន្តែអ្នកចិត្តស្លាប់ដេកដូចដេកមើលកុនអញ្ចឹងខ្ញុំគេដេកមើលឃើញអំពើរបស់ខ្លួនធ្លាប់ធ្វើពីដើមពីជំនាន់ព្រះចន្ទកៈសោករិកៈគោខេតកៈជាដើមនឹងដេកទៅឃើញសត្វភេទដែលខ្លួនធ្លាប់ធ្វើបាបនឹងមកស្រែកដាក់តិចគាត់ស្រែកតាមសត្វនឹងផ្អើលដល់ព្រះទៅទៀតណែឃើញអំពើអាក្រក់ធ្លាប់វាយធ្លាប់កាប់ធ្លាប់ធ្វើមិនឃើញនឹងមុខអញ្ចឹងហើយដល់ឡើងឃើញអំពើល្អធ្លាប់យួរស្រាក់ទៅវត្តចូលឆ្នាំភ្ជុំបិណ្ឌកឋិនបន់ផ្កាគោរពសាពះមេត្តាបីតាជូនយាយជូនតាអីមើលឃើញនឹងមុខអានឹងឃើញអំពើល្អគេហៅថាកម្មនិមិត្តឲ្យឃើញអំពើល្អដល់កតិនិមិត្តនិមិត្តឃើញកលែងត្រូវទៅអារម្មណ៍ទី3កតិនិមិត្ត
អ្នកខ្លះឃើញជាគុកជាច្បាក់ជាពាក់ជាខ្នោះជាគ្នៀងជាភ្លើងជាផ្សែងកលែងគេវាយគេដំគេច្រំគេធាក់គេទៀកគេទឹមគេកាប់គេសម្លាប់គេទម្លាស់គេដាក់ទរណកម្មសពបែបយ៉ាងនឹងនឹងឯងដូចអារម្មណ៍ចង់ក្រោយគេហៅតកូវបាក់ខ្នងគឺគាត់ឃើញអញ្ចឹងគាត់បោះជំហានទៅមួយជំហានហើយដល់គាត់ដកជើងពីនេះទៅឯនេះដាច់ខ្យល់ប៉ះគឺទៅកើតកលែងនឹងនឹងជាប្រភ្នូលនៃអ្នកទៅនរកហើយចំណែកខាងអ្នកល្អឃើញទៅជាឋានសួគ៌ទៅជាវត្តអារាមទៅជាសួនច្បារទៅជាវិមានតំណាក់វាំងអីល្អអញ្ចឹងនឹងគាត់បោះជើងទៅមួយជំហានហើយដែរពេលគាត់ដកជើងពីនេះទៅគាត់ស្លាប់ព្រោះទឹកកើតកលែងនឹងអញ្ចឹងអារម្មណ៍ចង់ក្រោយវាទាញអញ្ចឹងបានជាពេលមនុស្សចិត្តស្លាប់ណាស់ចាស់ចាស់គាត់ខាត់ក្មេងមិនឲ្យចូលមកឬក៏មកវិយមតកាលណាក្មេងនឹងវិយមទៅវាលឺទៅដល់អារម្មណ៍អ្នកស្លាប់នឹងលឺអ្នកយំទៅនាំទាញអារម្មណ៍គាត់វល់វល់បើអញ្ចឹងហើយបានជាគេមិនឲ្យក្មេងនឹងមកយំក្បែរទៅគេដេញចេញឲ្យអស់ហើយគេនាំគ្នាសោតធរឲ្យធរឲ្យគាត់នឹងលឺធរគេចងសម្បត្តិដាក់រូបព្រះវាលឺពីជំហៀងអីទៅឲ្យគាត់ឃើញព្រះជូនដំណើរគាត់ទៅថ្វាយអង្គមព្រះហើយកាន់ផ្កាដាក់ស្លាត្រួយនឹងដើមទ្រូងនឹងដើមបីធ្វើដំណើរទៅបូជាចូលាមនីចេតដីដាក់នឹងដើមទ្រូងនឹងសត្វមាននៃអញ្ចឹងឲ្យគាត់ធ្វើដំណើរទៅអារម្មណ៍គាត់កំពុងតែធ្វើដំណើរទៅជាមួយពីជានន់ដើមវាមានញោមប្រុសរបស់ភិក្ខុសង្ឃមួយអង្គនឹងបាញ់សត្វ55ឆ្នាំអត់ព្រមឈប់សោះតលចាស់ជរាលោកតខាត់ថាញោមមើលអស់អង្គីធ្វើបាបពីក្មេងដល់តចាស់គេចូលវត្តទៅញោមឯងចូលវត្តចូលវារសាលទៀនអង្គីទៅញោមអេអត់ទេអត់ទេញោមធ្វើបន់ធ្វើទៀនគេអត់ទេលោកកុំចេះធ្វើអីធ្វើទៅស្រែងទៅលោកកុំមកចេះដល់តលោកខាត់ញោមនឹងមិនស្ដាប់ញោមនឹងនៅតែធ្វើបាបដល់លោកគាត់ចាស់ឈឺធ្ងន់មានអីអាសត្វដែលគាត់ធ្វើបាបទាំងប្រមាណមកស្រែកដាក់តិចគាត់គាត់ភ័យណាស់ហៅលោកលោកកូនអើយជួយញោមផងលោកកូនលោកដឹងថាអោញោមវិវរហើយមិនដឹងធ្វើម៉េចទៅសែងញោមនឹងយកមកវត្តឲ្យនេនជួយរកផ្កាភ្ញីធូបទៀនមកដាក់លើដៃញោមអើយញោមតាំងចិត្តថាទៅបូជាចូលឡាមនីចេតដីថ្វាយព្រះពុទ្ធធម៌ប្រសងណាញោមញោមសូត្រធម៌ទៅអត់ដែលចេះធម៌មួយម៉ាត់ធ្វើបន់ក៏មិនធ្វើស្ដាប់ធម៌ក៏មិនស្ដាប់អត់ចេះធម៌អីមួយម៉ាត់ដល់ចឹងឲ្យសូត្រក៏សូត្រមិនកើតលោកក៏សូត្រឲ្យស្ដាប់តាមចឹងញោមចាំថាតាមអាត្មាអើថាទៅសំបូជាប្រពុតបូជាពធបូជាប្រសងហើយលោកនឹងថាអញ្ចឹងញោមនឹងចេះតែថាតាមទៅសាមណេរឆយលហង្គព័ទ្ធជំវិញស្រាប់តែគាត់ស្រែកថាលោកម្ចាស់ដេកុនជាដេកុនសំជាផ្លូវមេត្តាក្រៀមមកច្រើនណាស់ហើយមានណាមើលឃើញឃើញតែគាត់ស្រែកថាអញ្ចឹងលោកក៏ជាទៅភិក្ខុជាកូននឹងអញ្ញឹមគាត់ក៏ស្លាប់ពេលនឹងទៅកើតជាចងល់គេសួរថាហេតុអីបានគាត់ឲ្យលោកជាលោកបានប្រាប់ថាទេវតាមកទទួលគាត់មានពពួកស្រីទេពអប្សរបវរកញ្ញាទេវតាមកច្រើនមកទទួលគាត់គាត់មើលឃើញហើយគាត់ខ្លាចទេវតានឹងប៉ះលោកបានគាត់ឲ្យលោកជៀសខ្លាចត្រូវអាបាបហ៎ហើយដល់លោកកូននឹងហេតុអីបានអញ្ញឹមអញ្ញឹមថាអារម្មណ៍ចង់ក្រោយរបស់លោកនឹងអារម្មណ៍ចង់ក្រោយរបស់ឪពុកនឹងធ្វើដំណើរទៅឋានសួគ៌អារម្មណ៍ខាងបុណ្យវិទានទៅទៅកើតឋានសួគ៌អញ្ចឹងអារម្មណ៍ចង់ក្រោយទៀងទៅណាទៅកើតអីនោះបានជាកើតបុណ្យ7ថ្ងៃនឹងមកពីអារម្មណ៍ចង់ក្រោយនឹងឯងញោម
អ្នកខ្លះរៀបស្លាប់ទៅអាឡោះអាឡៃកូនចៅផ្ទះសបែងទីកន្លែងឋានវិមានទ្រព្យសម្បត្តិធ្វើឲ្យអារម្មណ៍គាត់មិនស្ងប់បើអញ្ចឹងគាត់ស្លាប់នឹងអត់មានទៅណាឆ្ងាយទេនៅវល់វល់ក្បែរក្បែរនឹងកើតជាកំណើតបដោះអសន្នមួយសិនហើយតែងតែមកបញ្យលសពប្រាប់កូនចេះប្រាប់កូនចុះកូនខ្លះយល់ថាអើព្រលឹងម៉ែព្រលឹងឪមកប្រាប់ឯងយល់សពឃើញឯងអឺព្រលឹងម៉ែយល់សពថាឃើញជាហែគាត់ឃើញគេធ្វើបុណ្យឲ្យគាត់អីអីចឹងណាគាត់នៅនឹងគាត់ឃើញហ៎យើងថាព្រលឹងម៉ែព្រលឹងឪតាមពិតជាកំណើតបដោះអាសន្នមួយដែលគាត់កើតជាប់ជំពាក់រួចកំណើតនឹងនៅអត់យូរទេតែ7ថ្ងៃគាត់ទៅហើយបានគេធ្វើបុណ្យឲ្យតាន់ថ្ងៃទី7អារម្មណ៍ជាប់ចង់ក្រោយញោមមើលដូចស្ដាច់មួយអង្គមានចំការអំពៅរៀបនិងសកុតទៅនឹកឃើញថាអើអញមិនទាន់បានយកអំពៅទៅថ្វាយភិក្ខុសង្ឃផងឥឡូវស្លាប់ចោលចការអំពៅស្ដាយស្ដាយអំពៅស្ដាយអំពៅស្លាប់ព្រោះតកើជាតង្កូវនៅដើមអំពៅនឹងមរយៈទៅអ្នកខ្លះស្ដាយបលែទៅវត្តទៅសិលទៅទៀនគេប្រមូលទៅទៅមិនកើតស្ដាយបលែដល់តែស្លាប់ព្រោះតកើជាតង្កូវនៅនឹងបលែនឹងមរយៈទៅអ្នកខ្លះស្ដាយផ្ទះសបែងកន្លែងឋានគេហៅទៅបន់ទៅសិលទៅទៀនមិនដាច់អាឡ័យពីផ្ទះវល់រវល់ក៏រវល់ទៅប៉ុន្តែដល់ថ្ងៃស្លាប់ក៏មករវល់ទៅជាប់នឹងផ្ទះអត់ទៅណាទៅជាកលាបជីងចក់នៅផ្ទះនឹងមរយៈទៅអារម្មណ៍វាជាប់ជាពាក់ចឹងបានជាសម័យសម្ដេចប្រសង្ឃរាជជួនណាតមានលោកតាមួយអង្គឲ្យកូនសិស្សយកលុយប្រហែលជាង10000នោះមកកប់នឹងជាងសសរដាប់ជាងសសរដាក់លុយឲ្យដាក់តណាប់ទៅវិញវាយភ្ជិតបានប្រមាណថ្ងៃលោកតានឹងសគត់បាត់ទៅគេធ្វើបន់លោកឲ្យកូនសិស្សអ្នកកប់លុយនឹងចង់ដឹងថាយីលោកតាប្រើអញឲ្យកប់លុយនឹងនឹងតាណានាគេយកឲ្យទេដឹងទៅមើលមើលនៅមានក៏យកពលាកមកដាប់សសរនឹងយកលុយនឹងចេញវិញស្រាប់តែមានជីងចក់មួយនៅជាមួយលុយហ្នឹងអត់មានផ្លូវចូលសោះឯងកាលកប់មិនដាក់ពងជីងចក់ទេហើយអត់មានផ្លូវចូលទេតែជីងចក់នេះមកពីណាមិនព្រមទៅណាសោះនៅតោងលុយនឹងជាប់យករឿងនឹងមកសួរសម្ដេចប្រសង្ឃរាជជួនណាពិធីសាសដោះស្រាយមានតែផ្លូវប៉ុណ្ណឹងបើស្ទឹងជាមិនមានអីទេមិនមានផ្លូវចូលមិនដាក់ជីងចក់ទេមានតែអារម្មណ៍ជាប់ជំពាក់របស់ម្ចាស់ហ្នឹងហើយឲ្យកើតមករយៈជាជីងចក់ហ្នឹងដល់បន្តិចទៅនឹងស្លាប់តពីហ្នឹងទៅទៀតពុទ្ធបរិស័ទទាំងឡាយអារម្មណ៍ជាប់ជំពាក់ហ្នឹងរមែងកើតមានជាហោហែភាកច្រើននៅ7ថ្ងៃហ្នឹងហើយបានវាជាប់ជាមួយតេសតិខោបានជាពរថ្មីមួយញោមមួយអត់ហ៊ានប្រើសោះដូចយាយយាយមួយចំនួនចៅជូនខោអាវមិនហ៊ានប្រើដែរហ្នឹងណាចៅពេញពុកឲ្យមិនហ៊ានដោទេព្រោះតាពុកអាចាស់ដល់ទៅសិលបាត់ចៅយកពុកទៅដុតចោលមកវិញយាយអង្គុយយំពីរថ្ងៃចៅនឹកថាតើដុតអាចាស់នឹងចោលបានគាត់ព្រះអាថ្មីរបស់យើងយកអាចាស់ទៅដុតចោលបាត់យាយមកដល់យំពីរថ្ងៃអាម៉េចបានយំអាលុយចៅជូនម៉ែឪជូនប្រមាណនោះសូកក្នុងពុកនឹងអាទាំងអស់ឥឡូវដុតចោលបាត់មានសល់អីមករៀលហើយដល់អញ្ចឹងតេសៈភិក្ខុសឡាញ់ជីពរនឹងស្រាប់តែដល់លោកឈឺសកុតអារម្មណ៍វាជាប់ជាពោថ្មីហ្នឹងទៅកើតជាចៃខ្មោតនៅនឹងជាពោសម័យវិមុនមានអាចៃខ្មោតទៅទៅកើតនៅលើជាពោហ្នឹងដូចរបៀបខ្មោតចឹងភិក្ខុសង្ឃឃើញតែលោកសកុតហើយនាំគ្នាយកជាពោហ្នឹងមកចែកគ្នាហិចភិក្ខុតេសៈកើតជាចៃហ្នឹងវាស្រែកចោចោទៅដើមជាពោខ្ញុំលោកអើយជួយផងចោទៅដើមជាពោខ្ញុំហើយចោទៅដើមជាពោភិក្ខុឯណាទៅស្ដាប់ឮសំឡេងចៃនឹងប្រមាណមេហ្គាហឺតផង
បានប្រពុតត្រង់ញៀនដឹងខាត់ថាភិក្ខុទាំងឡាយក៏មកចែកគ្នាទុកឲ្យកន្លង7ថ្ងៃសិនព្រះអង្គបញ្ញត្តិច្បាប់មួយថាភិក្ខុសង្ឃរបស់ចង់ឲ្យទៅណាណាឲ្យកើតនៅរស់ឲ្យហើយតែស្លាប់ទៅទៅជារបស់វត្តទាំងអស់សង្ឃត្រូវចែកគ្នាកិរុភ័ណ្ឌទុកជាសម្រាប់វត្តឯលហុភ័ណ្ឌសង្ឃត្រូវចែកគ្នាប្រើប៉ុន្តែមុននឹងចែកគ្នាត្រូវទុកឲ្យកន្លង7ថ្ងៃសិនហេតុអីនេះក្នុងវិន័យថាឲ្យកន្លង7ថ្ងៃសិនហេតុអីបានជាកន្លង7ថ្ងៃពីព្រោះកំណើតអ្នកដែលស្លាប់ទៅនឹងជំហានទី1នឹងនៅជាប់ផ្ទះជាប់អង្គូនជាប់អញ្ចៃជាប់នឹងរបស់ទ្រព្យនឹងច្រើនតែអាយុនឹង7ថ្ងៃនៅវិលវល់7ថ្ងៃដល់អាថ្ងៃទី7នឹងចាញ់រួចពីនឹងទៅទៀតហើយអញ្ចឹងទុកឲ្យកន្លង7ថ្ងៃសិនសិនចែកបានជាកន្លែងណាលោកសក្តិសកុតនេះគេវាយទ្វារបន្ទប់លោកចាក់សោឲ្យជាប់ឲ្យផុត7ថ្ងៃបានគេបើកនឹងណាខ្លែងកលោអារម្មណ៍ជាប់ចឹងហើយយើងក៏នាំគ្នាធ្វើប្រពៃពិធីបុណ្យថ្ងៃទី7ហ្នឹងឲ្យតន់ក្រែងឪពុកក្រែងម្ដាយយើងហ្នឹងគាត់មិនតន់ចាប់កំណើតកើតជាតិឯណាក៏យើងនាំគ្នាធ្វើឲ្យតន់ថ្ងៃទី7សំបីតែមន្ត្រីរាជការក៏គេធ្វើដែរពីព្រោះព្រះរាជាណាញោមញាតពុទ្ធបរិស័ទនាងមលិកានឹងជ្រះថ្លាធ្វើបុណ្យធ្វើទៀនណាស់ដែរប៉ុន្តែមានអំពើបាបខ្លះនាងនឹងស្លាប់ព្រោះទៅកើតក្នុងកំណើតនរកហើយដល់អញ្ចឹងទៅព្រះរាជានឹងចេះតែទៅសួរព្រះពីរឿងកំណើតភរិយានឹងនៅឯណាប៉ុន្តែប្រពន្ធមិនទាន់សម្ដែងប្រាប់ពីព្រោះថាធ្វើបុណ្យមកកណោដល់តែស្លាប់ទៅនរកខ្លាចស្ដាច់នឹងខ្ញាល់លែងជ្រះថ្លាតាមការពិតទៅអារម្មណ៍ចង់ក្រោយវិទៀងទៅខាងណាមុនខាងនោះហើយហើយដល់អញ្ចឹងទៅប្រពន្ធក៏ពជាដល់ថ្ងៃទី7ព្រះជាធ្វើបុណ្យឧទ្ទិសទៅនាងនឹងចេញរួចពីកំណើតនរកមកទទួលផលបុណ្យនឹងទៅសោយសម្បត្តិទឹកក្នុងឋានសួគ៌បានព្រះអង្គប្រាប់ថាកមហេសីនឹងរួចពីកំណើតនរកប្រែទៅឋានសួគ៌ដោយសារបុណ្យព្រះជានឹងធ្វើផងអស់បុណ្យអស់បាបផងនាងទទួលបុណ្យនឹងទៅឋានសួគ៌ហើយចឹងខាងស្ដេចខាងរាជវង្សខាងនិមន្តមន្ត្រីក៏ជាប់ធ្វើតាំងពីសម័យពុទ្ធកាលមកដែររីឯរាជយើងឯណែនិយាយពីតាយាយពីអ្នកហ្នឹងគាត់មានកូន4ដណ្ដប់នាក់រៀបចំការរួចចែកគេបានខ្លះវានៅសល់ខ្លះទៀតមិនទាន់ចែកគេស្រាប់តែដល់ពេលគាត់ឈឺស្លាប់ទៅអារម្មណ៍គាត់វល់វល់ជាមួយកូនកូននេះបានដីនេះកូននោះបានស្រែនោះអីចឹងគាត់នៅចែកមិនទាន់ដាច់ញោមហើយក៏វាស្រាប់តែអារម្មណ៍ស្លាប់ទៅទាញឲ្យគាត់កើតក្នុងកំណើប្រែតនៅវល់វល់ទូលក្នុងភពនឹងនៅលើដីស្រុកមនុស្សនឹងអត់មានអីបរិភោគវល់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 ហើយកូនកូននាំគ្នាយំយំបាត់យំទៅបបួលបងប្អូនធ្វើបុណ្យថ្ងៃទី7អញ្ចឹងអត់ទិសកសលផលបុណ្យទៅឲ្យឪពុកម្ដាយម៉ែអើយឪអើយឪពុកនៅឯណាសូមទទួលយកផលបុណ្យខ្ញុំទៅសោយសម្បត្តិទឹកទៅស្រាប់តែអត់ទឹះចឹងទៅអពុកម្ដាយដែលកើតជាប្រែតនឹងញោមរួចពីកំណើតប្រែតដោយសារបុណ្យគេអត់ទឹះទៅនឹងរួចពីកំណើតប្រែតទៅទៅកើតក្នុងឋានសួគ៌ល្អណាស់កូនកូនជាប់បុណ្យស្អែកឡើងឆ្លងបុណ្យជាប់នាំនេះទៅថ្វាយអង្គមព្រះសួគ៌បងពិតព្រះអង្គដ៏ចម្រើនអពុកម្ដាយខ្ញុំព្រះអង្គស្លាប់ទៅទៅកើតឯណាហើយបុណ្យដែលខ្ញុំព្រះអង្គធ្វើទៅនឹងបានទទួលដែរឬអត់បានប្រពន្ធសម្ដែងប្រាប់ថាអ្នកទាំងអស់គ្នាម្ដាយឪពុកអ្នកទាំងអស់គ្នាស្លាប់ទៅទៅកើតក្នុងកំណើតនរកប្រែតប៉ុន្តែដោយសារបុណ្យកូនកូនធ្វើក្នុងថ្ងៃទី6ទី7ហ្នឹងឥឡូវបុណ្យហ្នឹងជួយគាត់ឲ្យបានទៅឋានសួគ៌ហើយគាត់រួចពីកំណើតប្រែតដោយសារបុណ្យកូនធ្វើហ្នឹងហើយណែឃើញណាហើយ
ព្រះអង្គសំដែងត្រង់អញ្ចឹងដូចជាអត់មានភ័ស្តុតាងអីដូចចាក់បដោយតាមពេកព្រះអង្គក៏យកសាវកជាសាក្សីសាវកទាំងអស់មានព្រះមហាមោគលានលោកបកែរិទ្ធជាងគេបាត់ផ្លែពីស្រុកមនុស្សទៅដល់ឋានតាវតឹងឯនោះទៅឈរនៅមុខវិមានទេវតាទេវតាចេញមកសួរថាលោកម្ចាស់និមន្តពីណាមកថាចម្រើនពរអាត្មាមកពីស្រុកមនុស្សលោកម្ចាស់និមន្តទៅស្រុកមនុស្សវិញផ្ដាំទៅប្រាប់កូនខ្ញុំកណាផងខ្ញុំកណាស្លាប់ទៅទៅកើតជាប្រែតអស់7ថ្ងៃប៉ុន្តែដោយសារកូនកូនធ្វើបុណ្យ7ថ្ងៃមកឲ្យឥឡូវរួចពីកំណើតប្រែតហ្នឹងហើយបានសម្បត្តិទឹកដោយលោកម្ចាស់ឃើញយ៉ាងនេះចឹងហើយសូមលោកម្ចាស់ទៅប្រាប់កូនផងកុំធ្វើកុំប្រហែសកុំកអែចិត្តនរោប្រែតពិតជាមានមែនមកលៀនលើតំណែងនោះយកចុះមកដល់ប្រាប់នៅកូនកូននៅចំពោះពភៈព្រះដែលមានពភៈកូនកូនលើតំណែងថាអបនយើងធ្វើ7ថ្ងៃបានដល់ឪពុកម្ដាយយើងរួចចាក់ទុកអញ្ចឹងត្រេកអររំភើបរីករាយឥតឧបមាចាប់ពីពេលហ្នឹងមកក៏នាំគ្នាធ្វើបន់ថ្ងៃទី7ហ្នឹងតតរហូតមកទល់ថ្ងៃហ្នឹងអញ្ចឹងទៅញោមឃើញណានឹងហើយខ្លាចក្រែងអារម្មណ៍ជាប់ជំពាក់ពីព្រោះមនុស្សខ្លះមានអារម្មណ៍ជាប់ជំពាក់អញ្ចឹងមែនណាញោមកាលពីសម័យព្រះមានបរោះម្នាក់ទៅរស់ស៊ីឆ្ងាយឆ្ងាយប្រពន្ធនឹងស្រឡាញ់ប្តីណាស់មិនមានក្បត់ចិត្តអីសោះស្រាប់ទៅពេលមួយមានប្អូនថ្លៃមកលួងលួងទៅស្រឡាញ់ប្អូនថ្លៃក្បត់ចិត្តប្តីខ្លួនឯងប្តីត្រឡប់មកពីរស់ស៊ីវិញទៅមានគំនិតឲ្យប្អូនថ្លៃកាប់ប្តីខ្លួនឯងនឹងឲ្យស្លាប់ហើយក៏បដើគ្នាទៅងូតទឹកស្រះសាសងលេងគ្នាជាមួយគ្នាទៅអាប្តីនឹងអោនក្បងទឹកបាចមកលើខ្លួនស្រាប់តែខ្វាយវត្តខ្វាក់ដាច់ក្បាលធ្លាក់ខ្ពាកចូលក្នុងទឹកប្តីនឹងគេកាប់ស្លាប់ហើយប្តីក្រោយកាប់ស្លាប់ប៉ុន្តែអារម្មណ៍នៅតែស្រឡាញ់ប្រពន្ធអត់ទៅណាញោមមកកើតជាពស់ទឹកកែនៅលើផ្ទះហ្នឹងពស់ទឹកកែនឹងចេះវាចេះលូនឃើញប្រពន្ធនឹងអង្គុយទៅណាទម្លាក់ខ្លួនឲ្យចំចំគេមិនបានអីបានប៉ះគេបន្តិចៗចឹងទៅហើយគេចេះតែសង្ស័យថាពស់តកែហ្នឹងតំណងជាប្តីចាប់ជាតិហើយអាប្តីក្រោយសង្ស័យកាប់ពស់តកែហ្នឹងងាប់ទៀតទៅអាពស់តកែហ្នឹងវាងាប់ទៅវានៅតែអារម្មណ៍ជាប់ជាពាក់អាព្រលឹងនៃពស់តកែហ្នឹងវាស្លាប់ទៅរូបរាងកាយប៉ុន្តែជីវន្តចិត្តរបស់វាហ្នឹងតាក់តែងកំណើថ្មីមួយទៀតទទួលទៅរកមើលរូបដែលត្រូវកើតមានពីណាត្រូវកើតកើតមកឃើញឆ្កែនៅនឹងវាត្រង់កွာចូលក្នុងកွာឆ្កែហ្នឹងកើតជាកូនឆ្កែនៅក្រោមផ្ទះហ្នឹងអាចឆ្កែនឹងចេះបោលនាងនឹងដើរទៅណាឆ្កែទៅតាមលហូទៅតាមអ្នកស្រុកគេថាអើនាងនេះបានប្តីឆ្កែទៅណាបដើប្តីតាមមកប្រាប់ប្តីចុងនឹងទៀតណាបងឯងមកគេថាខ្ញុំបានប្តីឆ្កែខ្ញុំខ្មាស់គេណាកាប់អាចឆ្កែនឹងងាប់ទៀតទៅឆ្កែនឹងវានៅតែស្រឡាញ់ប្រពន្ធនឹងមិនអស់ស្លាប់ព្រោះទៅពីឆ្កែទៅមិនដឹងទៅកើតឯណាធ្វើម៉េចឲ្យតែបាននៅក្បែរនឹងមកកើតជាកូនគោនៅក្នុងផ្ទះនឹងទៀតណាអាកូននឹងចេះតែពីដើរតាមនាងនឹងដើរតាមរហូតអ្នកស្រុកជិតតែពឹសមាត់ប្តីនាងនឹងហ្មងចាក់ជាតិជាគោនឹងទៅណាមកជាហេតុទៅតាមនាងនឹងប្តីហើយអូដឹងអញ្ចឹងមកប្រាប់ប្តីចុងកាត់គោនឹងងាប់ទៀតទៅលើកក្រោយនេះក្រោយពីគោស្លាប់ទៅរូបរាងកាយគោជាសត្វទេប៉ុន្តែវិញ្ញាណចាស់នឹងអលត់វាកើតវិញ្ញាណថ្មីវិញ្ញាណនឹងទូលទៅរកអង្គពីទៀតគឺគេហៅថាការប្រជុំរាគៈសន្នបាតនិងឧតោសន្នបាតតលមានបដិសន្ធិវិញ្ញាណបានវាកើតជាទឹកជាជីវិតអញ្ចឹងរាគៈសន្នបាតនិងឧតោសន្នបាតវាកើតបានដំសាច់ទេតលមានវិញ្ញាណបដិសន្ធិមកពីកំណើតណាមួយមកចូលបានដំសាច់នឹងទៅជារស់រវើកឡើងអញ្ចឹងស្រាប់តែមកយប់នឹងមកកើតក្នុងកောប្រពន្ធខ្លួនឯងញោមហើយបានហើយកើតក្នុងកောគប់ខែប្រសូតឡើងមកដឹងជាតិទាំងអស់មកដាំងជាតិគេកាប់សម្លាប់មកយូរជាតិណាស់មកហើយប៉ះលែងបាននំម៉ែកំប៉ះប៉ះអត់បានសោះឈិតាអាណិតពេករឹសយកចៅនឹងទៅចិញ្ចឹម
អញ្ចឹងរហូតដល់ធំឡើងជាលួងសួរចៅថាចៅឯងខុសគេគេនៅជាមួយម៉ែចុះចៅឯងមិនក៏ម៉ែប៉ះម្បានអញ្ចឹងបានចៅនឹងនិយាយរឿងរ៉ាវពីគេកាប់គេសម្លាប់រាប់ជាតិមកហើយដោយសារតែអារម្មណ៍យើងវិលវល់ជាប់ជំពាក់អត់ដឹងខ្លួនអត់ពិចារណាសោះអញ្ចឹងគេកាប់គេសម្លាប់ឆ្អែតឲ្យជាតិនឹងមិនចង់ឲ្យគេកាប់សម្លាប់ទៀតទេបានភ្ញាក់អាលឹកប៉ុណ្ណឹងនាំតានាំចៅទៅបួសហើយទាំងអស់គ្នាទៅនេះអារម្មណ៍ជាប់ជំពាក់អញ្ចឹងបានយើងខ្លាចក្រែងឪពុកម្ដាយបងប្អូនកូនចៅយើងស្លាប់ទៅមិនមែនថាជាកំណើតសត្វមើលឃើញនេះជួនកាលជាកំណើតអមនុស្សដែលផ្សេងពីមនុស្សជាទេវតាឬក៏ជាអមនុស្សបដោះអាសន្នជាក្រុមសម្បវេសីសត្វនឹងកើតបដោះអាសន្ននៅក្បែរក្បែរយើងយើងមិនដឹងបានធ្វើបន7ថ្ងៃនឹងឲ្យតន់អញ្ចឹងទៅម្យ៉ាងទៀតកាលពីជំនឿដើមមកមានជំនឿជនជាតិចិនជនជាតិអឺរ៉ុបគេរៀបចំសំណែនសែនព្រេនក៏យើងមិនហាមឃាត់ដែរយើងរៀបទៅតាមសំណែននឹងដែរបើទទួលបានក៏បានទៅបើមិនបានទេក៏យើងធ្វើតាមបែបពុទ្ធសាសនាសពថ្ងៃគឺគេធ្វើទាំងពីរព្រោះគេនិយាយពីនិទានមកគេថាបុរសម្នាក់ហ្នឹងរស់ស៊ីមានបានឡើងជាថៅកែធំរួចដល់គាត់ផ្លិចធ្វើបន់គាត់ស្លាប់ទៅគាត់កើតទៅជាប្រែតប្រាក់តតតោឈ្មោះប្រាក់តតតោបជីវីឈ្មោះបរៈតតតោបជីវីនឹងតលគេអត់ទឹបនហើយបានយកបានបើរបស់ណាគេមិនអត់ទឹគាត់មកលុកមកកាន់របស់នឹងទៅជាភ្លើងឆេះដៃទៅជាមោតិមួកទ្រព្យសម្បត្តិគាត់នៅលើកដាប់ដៃកូនគាត់ឡើងជាសិទ្ធីឡើងជាថកែស្រាប់តែមកបញ្យលសពប្រាប់កូនកូននឺជួយឪពុកផងឪពុកឃ្លានណាស់តាំងពីឪស្លាប់មកមិនដែលស្គាល់រសជាតិចំណីអាហារសូមឲ្យកូននឹងជួយអកូននឹងញាក់ឡើងថាយីខ្មោចឪពុកអញកាលពីនៅរស់រត់ទ្រព្យសម្បត្តិឲ្យអញបានច្រើនឡើងជាថកែឥឡូវបើគាត់មកបញ្យលសពថាអត់មានចំណីអាហារបរិភោគអញ្ចឹងឲ្យអញអាណិតគាត់ណាអញបានលុយដោយសារគាត់អញ្ចឹងដាំបាយទៅឲ្យគាត់ហូបយកទៅតែដាក់ភ្នោឲ្យឯងហូបណាឲ្យឯងហូបដាក់ភ្នោនឹងច្រើនឡើងច្រើនឡើងយកឡើងមកបញ្យលសពទៀតព្រោះគាត់កំណើតប្រែតវាមានរាប់លានកំណើតញោមខុសខុសគ្នាប៉ុន្តែកំណើតបរៈតតោនឹងបើមិនអត់ទឹះមិនបានទេគាត់ឃើញបាយទឹកមកលុបយកទៅឆេះដៃលុបយកទៅជារបស់ឆេះរបស់កដៅប៉ះអត់បានមកបញ្យលសពប្រាប់កូនទៀតថាកូនអើយឪឃ្លានណាស់ជួយឪផងឪឃ្លានណាស់តាំងពីស្លាប់មកមិនដែលស្គាល់រសជាតិចំណីអាហារទេកូនភ្ញាក់ឡើងខ្លោចចិត្តណាស់ឪពុកអើយពុកកាលពីពុកនៅរស់បានទ្រព្យសម្បត្តិច្រើននៅជួបពុកអត់ចំណីអាហារអញ្ចឹងមិនក៏អត់អញ្ចឹងខ្ញុំមិននៅមិនសក់ទេដាំយកទៅទៀតដាក់ទាំងល្អីទាំងល្អីទាំងឆ្នាំងទាំងឆ្នាំងផ្អូមពេញភ្នោនឹងហ្មងញោមឲ្យរាល់ថ្ងៃហើយនៅតែមកបញ្យលសពថាមិនបានកូននឹងអស់តម្រេះវាមិនដឹងធ្វើម៉េចមកបញ្យលសពថាអត់បានអត់បានដាក់ឲ្យមិនគិតហូបថ្ងៃនេះបានបាយមួយចានប្រើអ្នកបំរើនេះយកទៅឲ្យឪយើងបន្តិចអ្នកបំរើបានបាយតែមួយចានដើរទៅស្រាប់តែមេឃវាភ្លៀងកដាលផ្លូវទៅមុខមិនរួចចូលមកជ្រកសាលាឈរទៀនមួយហើយប្រទះលោកអង្គណាមួយនោះបិណ្ឌបាតអាយដល់លមេកភ្លៀងទៅមរុចមកចូលច្រកនឹងដែរប្រហែលជាអង្គនេះចាប់ជាតិមុននេះក៏មិនដឹងដែរដល់ដល់អញ្ចឹងទៅមេកនឹងទៀតភ្លៀងអត់ព្រមរៀងភ្លៀងតែទោះថ្ងៃត្រង់អ្នកបំរើគេនឹកថាអញការងារនឹងផ្ទះក៏ច្រើនប្រញាប់ទៅធ្វើការចុះបើមេកវាមរៀងសោះត្រូវមាត់ថកែហើយស្ដីឲ្យមើលតែផ្លូវពួកបែកម៉ាំអត់ទៅហើយឆ្ងាយទៀតមើលតែបាយក៏តិចមើលទៅសិតតែភ្លៀងព្រមរៀងនឹកឃើញអូយប្រញាប់ធ្វើការផ្ទះផងភ្នោក៏នៅឆ្ងាយផ្លូវក៏បែកម៉ាំបាយក៏តិចដាក់ឆ្នាំលោកឡើងងាកមើលឆ្វេងមើលស្ដាំដូចគេមិនឃើញដាក់ឆ្នាំលោកលើគេថាដាក់ចឹងបានដល់អ្នកស្លាប់ដែរដាក់ម្ដងគេមិនឃើញញាក់ធ្វើការព្រះមើលលិចមើលកាដាក់ពុកកងអើយកងខ្ញុំទៅមិនដល់ភ្នៅទេថ្ងៃហ្នឹងដាក់ឆ្នាំលោកឯងកងឯងមកយកផងដូចអត់ទិសដែរដូចអត់ទិស
វឹងត្រឡប់ទៅដល់ផ្ទះវិញធ្វើការងារធម្មតាស្រាប់តែយប់ឡើងទៅកែដេកយល់សពចម្លែកព្រលឹមឡើងឲ្យគេហៅអាបាវមកជួបជាបន្តអាបាវបកពោះផឹករឿងហ្នឹងហើយយ៉ាងឯងគេឲ្យយកបាយទៅឲ្យឪគេឯងយកទៅដាក់ចង្ហាន់លោកណានាគេលបមើលឃើញមកចាក់ចុចទៅកែនឹងរឿងហើយឯងចូលទៅទាំងភ័យអញីអញោអញីអញោលោកនាយហៅខ្ញុំមានការអីទៀនមើលអាបាវយើងសួរម្សិលមិញយកបាយយើងទៅធ្វើម៉េចឯនោះលើតែបាយបកពោះផឹកអញថាបាយបាយមែនជនណានាគេក៏ប្រកែនាំភ្លើងម្ល៉េះអំបោលោកថាកែញោមកតត្រឹកលោកអើយលោកសូមអភ័យទោសឲ្យខ្ញុំផងខ្ញុំអត់មានចេតនាចង់ប្រឆាំងនឹងលោកទេមកពីម្សិលមិញហ្នឹងវាភ្លៀងភ្លៀងខ្លាំងពេកផ្លូវពួកល្បាប់ខ្ញុំប្រញាប់មកធ្វើការងារផ្ទះខ្ញុំដាក់ចង្ហាន់លោកទៅសូមលោកអភ័យទោសឲ្យខ្ញុំផងខ្ញុំដាក់ទៅថាឲ្យកង់មកយកទៅលើគេថាដាក់ចឹងបានដល់ដែរខ្ញុំអត់មានចង់ប្រឆាំងលោកទេសូមលោកអភ័យទោសឲ្យខ្ញុំថាកែសោយអាបាយយើងអត់យកទោសយកបិយឯងទេឯងដឹងណាស់ហើយថ្ងៃយូរមកពយល់សក់ប្រាប់យើងថាឃ្លានណាស់ឃ្លានណាស់អត់ដែលបានចំណីអាហារបរិភោគពុយបាយយើងយកទៅទាំងឆ្នាំងទាំងឆ្នាំងទាំងល្អីទាំងល្អីអត់បានស្រាប់តែម្សិលមិញឯងគិតមើលបាយតែមួយចានសោះស្រាប់តែមកពយល់សក់ប្រាប់យើងថាកូនអើយកូនឪបានហើយឪទទួលបានហើយឪឆ្អែតឪលែងខ្វះហើយឪអរគុណកូនណាស់ឪអរគុណណាស់នឹងហើយឪបានឆ្អែតគ្រប់គ្រាន់ហើយសូមឲ្យកូនរស់ស៊ីមានបានសុខសាន្តឪអរគុណកូនបានយើងវាឆ្ងល់នេះរួចបាយមួយចានសោះឯងរត់ធ្វើម៉េចក៏ឆ្អែតឆ្អែតយ៉ាងនេះដល់អញ្ចឹងទៅបានដឹងថាអូឯងដាក់តាមប្រសងឲ្យអត់ទឹះអញ្ចឹងសោះណោះអញ្ចឹងបានមនុស្សយើងបែមកនាំវាធ្វើតាមអ្នកមានសិលមានប្រសងមានដូនជីចាស់ទុំអញ្ចឹងទៅប្រគិនប្រសងជូនចាស់ទុំនោះដើម្បីអត់ទឹះដល់អ្នកដែលស្លាប់ទៅអញ្ចឹងបានជាអ្នកជាប់សំណែនសែនព្រេនអីក៏សែនទៅបើគាត់ទទួលបានក៏ពិសេសទៅបើគាត់មិនទទួលបានយើងនាំគ្នាបាំងស្គរប្រមូលក៏ថាអត់ទឹះទៅមួយបែទៀតបានជាយើងមាននិមន្តប្រសងមកធ្វើបន់ដូចពេលនឹងអញ្ចឹងដែរហើយបើយើងធ្វើត្រឹមត្រូវអញ្ចឹងទៅទី1យើងចូលប្រគេនទី2យើងឧទ្ទិសទី3គាត់មកទទួលហើយបើគាត់មិនបានដឹងយើងនាំគ្នាសូត្រយ៉ាងកញ្ញីមីនីយាទេវតាទេវីគាត់ថ្វាយនិវេទយងផ្ដាំផ្ញើតាមទេវតាព្រែកទឹកត្រជាក់ទឹកឲ្យទៅជួយហៅទៅជួយប្រាប់យកកសលផលបន់នឹងទៅឲ្យគាត់អញ្ចឹងគាត់ដឹងតែបានទោះបីគាត់ទៅនៅទីណាព្រោះយើងផ្ដាំផ្ញើតាមទេវតាចឹងហើយយើងដល់គាត់បានទេវតាក៏ថែអាសាយើងបងប្អូនកូនចៅទាំងអស់រស់រៀនមានជីវិតនៅនោះក៏សុខសប្បាយរត់ទទួលទានមានបានទៅណាមកណាទេវតាតាមថែអាសាมันមានឧបសគ្គព្រោះថ្នាក់កាន់កិច្ចការងារអ្វីសម្រាប់ដូចជាក្តីប្រាថ្នាសុខសប្បាយម្យ៉ាងទៀតឧទ្ទិសកុសលផលបុណ្យនឹងមិនមែនតែម្ចាស់អ្នកបុណ្យនឹងឧទ្ទិសជូនលោកហៀបណ្ណាតែប៉ុណ្្នឹងឯងសំបីញោមញាតិដែលអញ្ជើញមកហ្នឹងក៏ឧទ្ទិសដល់មេត្តាដូនតាមកកងចិត្តចែសោហៀទីអ៊ុពេកៅកងដែលចែកឋានទៅខ្មោចមុនខ្មៅក្រោយ100ជាន់1000តម្រុតយុទ្ធយលុតយលារបស់យើងបានដូចគ្នាដែរអញ្ចឹងយើងក៏ឧទ្ទិសដល់ដូនតាយើងរៀងរៀងខ្លួនម្ចាស់បុណ្យក៏ឧទ្ទិសដល់ដូនតាម្ចាស់បុណ្យឯយើងទាំងអស់គ្នាទាំងអ្នកចាប់អ្នកផលទាំងជើងចក្រានជើងឆ្នាំងចុងភៅអ្នកជួយចាត់ចែងបងប្អូនកូនចៅទាំងអស់ក៏បានបន់បានអានិសង្សសុំបន់ទុកក្នុងខ្លួននេះហើយបានសុខបានចម្រើនចាប់ពីពេលនេះតទៅមុខលែងវិញវាន់ផន់ច្រឡំកំណើតទៅនរកប្រែតទេរាជានសរកាយអបាយ4នាំខ្លួនឲ្យវិនាសចាត់ខ្ចាយបានសុខសบายទាំងអស់គ្នាប្រាថ្នាប្រយោជន៍ណាពណ៍ណាសូមឲ្យបានសម្រេចលោកហិវណ្ណាទៅនៅទីណាសូមទេវតានាំតំណែងនេះទៅប្រាប់ដល់គាត់រួចចាក់ទុករួចចាក់ទោសសោយសម្បត្តិសុខក្នុងបរមសុខតទៅមុខចុះឯញោមញាតពុទ្ធបរិស័ទទាំងឡាយនេះក៏បានសុខបានចម្រើនប្រាថ្នាយ៉ាងណាសម្រេចដោយសេចក្តីប្រាថ្នាការសម្ដែងសន្មតចប់អីវ៉ាំង